ពីសិស្សឆ្នាំទទួលបាននិទ្ទេស A នៅពេលបញ្ចប់ថ្នាក់វិទ្យាល័យនៅឆ្នាំ2018រហូតទទួលបានអាហារូបករណ៍ពេញដើម្បីបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅរាជធានីភ្នំពេញដែលមានឈ្មោះថា American University of Phnom Penh រហូតបានទទួលអាហារូបករណ៍មួយទៀតដើម្បីបន្តការសិក្សាថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យ Northern Illinois University នេះគឺជាដំណើរការសិក្សាដ៏ឈ្មោះឈ្មោះនិងគួរឲ្យកោតសរសើររបស់កញ្ញាសេងរតសេដ្ឋាមុនីដែលមានស្រុកកំណើតនៅខេត្តព្រៃវែងចា៎នាងខ្ញុំនីណាយ៉េងមានកិត្តិយសសន្ទនាជាមួយនឹងយុវតីឆ្នាំមួយនេះចា៎សូមជម្រាបសួរមុនីចា៎ចា៎សូមគោរពជម្រាបសួរបងចា៎មុនីអ្វីទៅជាសមិទ្ធផលចុងក្រោយថ្មីថ្មីដែលមុនីសម្រេចបានក្រោយពីបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យ Northern Illinois University នោះចា៎ចា៎សូមអរគុណបងចឹងខ្ញុំសូមគោរពជម្រាបសួរដល់ពូមីងបងប្អូនដែលគាត់កំពុងតាមមើលវីដេអូនេះផងដែរចា៎អមសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំបញ្ចប់ផ្នែកអនុបណ្ឌិតនៅផ្នែក Khang Political Science ឬក៏វិទ្យាសាស្ត្រនយោបាយដែលផ្ដោតទៅលើទំនាក់ទំនងអន្តរជាតិការប្រៀបធៀបនយោបាយជាមួយនឹងសញ្ញាបត្រ Graduate Certificate ផ្នែក Khang Southeast Asian Study ឬក៏ការសិក្សា PhD អាគ្នេយ៍ហើយខ្ញុំក៏ទទួលបាននៅ Admission Letter មួយចំនួនដែលមានពីសាលា Harvard University, Columbia University, University of Chicago ហើយរួមជាមួយនឹង University of Toronto រួមជាមួយនឹងថ្នាក់ខាង PhD នៅ Northern Illinois University ផងដែរឥឡូវនេះគឺខ្ញុំបានសម្រេចចិត្តទៅរៀននៅសាកលវិទ្យាល័យ Harvard ឬក៏ Harvard University មូលហេតុនឹងដោយសារតែជំនាញជួយបងតាមថងទៅសាកលវិទ្យាល័យ Harvard នឹងគឺជាសាកលវិទ្យាល័យដែលឲ្យ funding ខ្ញុំតិចជាងគេបើប្រៀបធៀបទៅកាន់សាកលវិទ្យាល័យផ្សេងផ្សេងទៀតអញ្ចឹងសម្រាប់សាកលវិទ្យាល័យផ្សេងផ្សេងទៀតគឺគាត់មានដូចជា Graduate Assistantship មួយចំនួនក៏ប៉ុន្តែសាកលវិទ្យាល័យ Harvard University នឹងគឺគេឲ្យ maximum net base grant នឹងដែលតិចខ្លាំងមែនតើបើប្រៀបធៀបជាមួយនៅសាកលវិទ្យាល័យផ្សេងហើយដោយសារតែខ្ញុំបានព្យាយាមខំប្រឹងបន្ថែមទោះបីជាអត់បាន funding ឬមួយក៏អត់បានជំនួយពីខាងសាកលវិទ្យាល័យច្រើនឬក៏ហេតុឧបករណ៍ច្រើនក៏ដោយខ្ញុំក៏បានទៅស្នើសុំខាងផ្សេងផ្សេងក៏ដូចជាទំនាក់ទំនងទៅខាងផ្សេងផ្សេងទៀតតែឥឡូវហ្នឹងគឺខ្ញុំទទួលបាន additional funding ពីខាងក្រៅបន្ថែមទៀតដែលខ្ញុំពិតជាថ្លៃអំណរគុណទៅគាត់ខ្លាំងមែនទែនហើយខ្ញុំក៏បានទទួលបាន funding សរុបទាំងអស់ដើម្បីអាចទៅសិក្សានៅសាកលវិទ្យាល័យ Harvard University បានអញ្ចឹងគឺខ្ញុំនឹងបន្តការសិក្សានៅសាកលវិទ្យាល័យ Harvard សម្រាប់second master degree ឬមួយក៏ថ្នាក់អនុបណ្ឌិតទី2នេះនៅខែសីហាឬកញ្ញាខាងមុខនេះមុននេះនឹងបន្តថ្នាក់អនុបណ្ឌិតមួយទៀតឯណោះផ្នែកអប់រំនៅសាកលវិទ្យាល័យ Harvard ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកក៏នៅទូទាំងពិភពលោកផងដែរនេះខ្ញុំចង់ដឹងតើមូលហេតុអ្វីបានមុននេះចាប់យកជំនាញផ្នែកអប់រំហើយតើអនាគតមុននេះនឹងយកជំនាញនេះទៅធ្វើអ្វីខ្លះដែរចា៎ចាសសូមអរគុណបងជំរាបជូនបងប្អូនពូមីងតាមថងតើគឺមុនពេលដែលខ្ញុំសម្រេចចិត្តទៅរៀននៅសាកលវិទ្យាល័យ Harvard University នឹងគឺដោយសារតែជំនាញនេះគឺផ្ដោតទៅលើអ្វីដែលខ្ញុំចង់ឃើញមានការអភិវឌ្ឍបន្ថែមទៀតខ្ញុំចង់ចូលរួមជាចំណែកតូចមួយនៅក្នុងការអភិវឌ្ឍទៅលើវិស័យអប់រំប្រទេសយើងហើយរួមជាមួយនឹងជាអ្វីដែលខ្ញុំមានគម្រោងនៅក្នុងការទៅធ្វើនៅពេលដែលខ្ញុំត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញនៅពេលដែលរៀនចប់ដូចគ្នាដែរអញ្ចឹងចំណុចទី1នោះគឺអ្វីដែលខ្ញុំទៅវិញនៅពេលដែលខ្ញុំរៀនចប់គឺខ្ញុំនឹងទៅធ្វើបំណង Academy ដែលលើនឹងគឺពួកខ្ញុំកំពុងតែធ្វើសប្តាហ៍ថ្ងៃដែរដែលជា social enterprise មួយដែលយើងផ្ដោតទៅលើការអប់រំដែលយើងមាននៅ product and service មួយចំនួនហើយ
តកតងជាមួយនឹងការ research ហ្នឹងគឺខ្ញុំត្រូវការបទពិសោធន៍ការសិក្សាបន្ថែមទៀតក៏ដូចជាការសិក្សាពីការសរសេរកូដបន្ថែមពីសាកលវិទ្យាល័យ Harvard University ហើយពេលដែលខ្ញុំទៅរៀននៅ Harvard ហ្នឹងគឺខ្ញុំនឹងទៅរៀននៅសាកលវិទ្យាល័យ MIT ដូចគ្នាដែរបងអញ្ចឹងខ្ញុំនឹងមានរៀន course មួយចំនួនតកតងមួយ coding ហ្នឹងពី MIT ដើម្បីយកមកសិក្សាបន្ថែមទៀតដែរបងហើយទី2នោះគឺដោយសារតែកាលពីប្រហែលជា 2-3 ខែមុននេះគឺដោយសារតែខ្ញុំធ្វើ intern ឲ្យខាងអង្គការមួយនៅសហរដ្ឋអាមេរិកហើយគាត់ក៏បានអាសាខ្ញុំនឹងទៅកាន់ប្រទេសហ្វីលីពីននិងប្រទេសខ្មែរយើងអញ្ចឹងពេលដែលខ្ញុំទៅនឹងគឺខ្ញុំមានឱកាសនៅជួបទៅនឹង development partner ឬមួយក៏ដៃគូអភិវឌ្ឍន៍មួយចំនួនដែលគាត់បានជួយទៅកាន់ប្រទេសកម្ពុជាយើងដែរពេលដែលជួបប្រហែលជា10ជាង20ដៃគូអភិវឌ្ឍន៍ក៏ដូចជាខាងក្រសួងមួយចំនួនផងដែរខ្ញុំក៏បានសិក្សារៀនសូត្រថាអូតាមពិតទៅគឺយើងមានចំណុចមួយដែលយើងអាចចូលរួមចំណែកនៅក្នុងការជួយអភិវឌ្ឍន៍បានជាពិសេសគឺទៅលើ evaluation ទៅលើផ្នែកខាង education អញ្ចឹងគឺការវិភាគទៅលើថាតើ data ឬមួយក៏តន្តន័យដែលយើងទទួលបានហ្នឹងតើយើងមានគោលនយោបាយឬមួយក៏ policy អីខ្លះដើម្បីចូលរួមចំណែកជួយទៅដល់ការអប់រំនៅក្នុងប្រទេសរបស់យើងបានហើយទោះបីជាខ្ញុំអាចជួយអីបានច្រើនក៏ដោយខ្ញុំសង្ឃឹមថានៅពេលដែលខ្ញុំរៀនចប់គឺខ្ញុំអាចជួយទៅកាន់ប្រទេសជាតិយើងវិញបានតិចតួចនៅពេលដែលមូនីសម្រេចចិត្តបន្តការសិក្សាទៅសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅលើពិភពលោកតើឪពុកម្ដាយរបស់មូនីគាត់មានអារម្មណ៍យ៉ាងដូចម្ដេចនៅពេលដែលមូនីទទួលបានសមត្ថផលសម្រាប់បានសមត្ថផលបែបនេះហើយអ្វីទៅដែលមូនីចងចាំពាក្យឃ្លាមួយចំនួនដែលគាត់ធ្លាប់ប្រាប់មូនីដែលមូនីចងចាំហើយលើកទឹកចិត្តមូនីឲ្យបន្តការសិក្សារហូតបានមកដល់ដំណាក់កាលនេះចា៎ចាបងសូមអរគុណបងចឹងជាដំបូងខ្ញុំប្រហែលជាសូមត្រឡប់ទៅកាលពីខ្ញុំរៀននៅវិទ្យាល័យវិញសិនបងពេលហ្នឹងគឺធម្មតាខ្ញុំជាមនុស្សម្នាក់ដែលអត់ចូលចិត្តសន្យាឲ្យបងឬក៏ promise ហ្នឹងនៅពេលដែលខ្ញុំសន្យាគឺខ្ញុំត្រូវធ្វើឲ្យបានបងចឹងធម្មតាគឺខ្ញុំអត់ចូលចិត្តសន្យាជាមួយអ្នកណាទាំងអស់ប៉ុន្តែពេលនៅវិទ្យាល័យហ្នឹងខ្ញុំក៏សន្យាជាមួយប៉ាម៉ាក់ថាអូចង់ឲ្យគាត់ទៅទីស្តីការរដ្ឋមន្ត្រីចឹងខ្ញុំក៏ព្យាយាមរៀនឲ្យបាននីតិអេនឹងបងហើយបន្ទាប់មកពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យ AUPP ហ្នឹងឬមួយក៏ការថ្នាក់បញ្ញាបត្ររបស់ខ្ញុំហ្នឹងខ្ញុំក៏សន្យាមួយប៉ាម៉ាក់ថាអូត្រូវរៀនឲ្យបានពិន្ទុល្អជាដើមចឹងទៅបងហើយទៅខាងប្រទេសទៅឆេងមួយចំនួននៅក្នុងពេលនេះខ្ញុំទៅប្រហែលជា6 7ឆេង program ដែរបងហើយនឹង workshop អញ្ចឹងបងហើយមួយទៀតហ្នឹងគឺពេលដែលខ្ញុំមករៀននេះពេលដែលខ្ញុំចប់ថ្នាក់អនុបណ្ឌិតហ្នឹងដោយសារតើនៅថ្នាក់អនុបណ្ឌិតហ្នឹងគឺខ្ញុំសន្យាមួយគាត់ដែរថាខ្ញុំចង់បានមេដាយឲ្យគាត់ហើយគាត់ក៏ទទួលសញ្ញាបត្រខ្ញុំហ្នឹងគឺគាត់បានឃើញមេដាយហ្នឹងហើយបន្ទាប់មកទៀតខ្ញុំក៏ប្រាប់គាត់ថាថ្ងៃណាមួយគឺខ្ញុំចង់ទៅរៀននៅ Harvard University ហើយជាដំបូងហ្នឹងគឺដោយសារតើខ្ញុំកើតមកពីគ្រួសារដែលជាគ្រួសារមធ្យមធម្មតាបងអញ្ចឹងគឺពួកខ្ញុំអត់មានសមត្ថភាពនៅក្នុងការចំណាយដល់100,000ក្នុងមួយឆ្នាំសម្រាប់ការទៅរៀននៅ Harvard ហ្នឹងឯងអញ្ចឹងពីដំបូងគឺខ្ញុំឃើញថាគាត់រៀងបាក់ចិត្តតែបងលីសាតែខ្ញុំដឹងថាគាត់ចង់ឃើញខ្ញុំរៀនហើយគាត់សប្បាយចិត្តដែលខ្ញុំបានជាប់ហើយពីដើមមកគឺដូចបងបានមានប្រសាសន៍អញ្ចឹងគឺគាត់តែងតែប្រាប់ខ្ញុំថាគាត់តែខំផងរៀនទៅបើសិនជានៅអាចរៀនបានបើសិនជាអីដែលខ្ញុំឆ្លាញ់ហើយពេលដែលគាត់តែងតែលើកទឹកចិត្តខ្ញុំអញ្ចឹងទៅខ្ញុំក៏មានអារម្មណ៍ថាកូនចិត្តមួយថាបើសិនជាខ្ញុំអត់អាចទៅរៀន Harvard University បានទេមិនថងតែខ្ញុំដែលអត់សូវសប្បាយចិត្តឬមួយក៏ disappointed ទៅលើខ្លួនឯងឯងសំបីតើខ្ញុំក៏ធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាអត់សូវសប្បាយចិត្តដែលអត់អាចសម្រេចក្តីសម័យនឹងមកបានដែរបងហើយនេះគឺជាមូលហេតុមួយដែលថាខ្ញុំដាច់ខាតត្រូវទៅខំផងដើម្បីទៅរៀននៅនឹងបានបងដូចដែលខ្ញុំបានរៀបរាប់ខាងដើមមុននេះមើលទៅដូចជាចូលចិត្តការសិក្សាដូច្នេះនឹងខ្ញុំចង់ដឹងថាតើចំណង់ចំណូលចិត្តនៃការសិក្សារៀនសូត្រនេះ
មូនីរកឃើញនៅខ្លួនឯងឬមួយក៏ឪពុកម្ដាយរបស់មូនីគាត់ជំរុញលើកទឹកចិត្តតាមវិធីសាស្ត្រផ្សេងៗដែរចា៎ចាសសូមអរគុណបងជំរាបជូនបងក៏ដូចជាពុកមីងបងប្អូនដែលកំពុងតាមមើលវីដេអូនេះផ្ទាល់តែម្ដងគឺខ្ញុំគិតថាពីក្មេងមកគឺប៉ាម៉ាក់ខ្ញុំគាត់របៀបថាគាត់បច្ឆោតឲ្យខ្ញុំធ្វើឲ្យខ្ញុំដល់ដំណាក់កាលខាងស្រឡាញ់ការសិក្សានឹងគឺពីក្មេងធម្មតាក្មេងយើងដូចក្រដាសសមួយស្លឹកចឹងអញ្ចឹងពេលហ្នឹងគឺយើងអត់ដឹងអីហើយពេលណាដែលខ្ញុំធ្វើអីល្អអញ្ចឹងគឺប៉ាខ្ញុំគាត់នាំខ្ញុំទៅកន្លែងទិញសៀវភៅរបៀបថាដូចហាងលក់សៀវភៅអញ្ចឹងហើយខ្ញុំនេះពេលដែលទៅដល់ខ្ញុំគិតថាអូឲ្យទៅធ្វើបានល្អបានទៅហាងសៀវភៅបានតែងសិភៅអានអញ្ចឹងពីក្មេងមកគឺខ្ញុំស្រឡាញ់ចូលចិត្តការអានបន្ថែមដោយសារតែអញ្ចឹងដែរហើយដោយសារតែវាគឺជា incentive ឬមួយក៏ជាអីដែលយើងទទួលបានដូចជារង្វាន់របស់យើងពេលដែលយើងធ្វើអីល្អអញ្ចឹងយូរយូរទៅខ្ញុំក៏គិតថាអូអញ្ចឹងខ្ញុំត្រូវខំប្រឹងរៀនហើយពេលដែលខ្ញុំខំប្រឹងរៀនទៅខ្ញុំទៅជាស្រឡាញ់ការរៀននឹងដូចគ្នាដែរបងចា៎ដោយមុននេះបានដឹងមានវិធីសាស្ត្រច្រើនណាស់ក្នុងការសិក្សារៀនសូត្រមែនទេអ្នកខ្លះទៅគាត់ពូកែចាំពីអ្នកខ្លះវិញកាយយល់ចុះមូនីវិញរៀនសូត្របែបយ៉ាងដូចម្ដេចដែររហូតបានទទួលបានសមិទ្ធផលដ៏ល្អប្រសើរទាំងអស់នេះចា៎ចាសសូមអរគុណបងជំរាបជូនបងតើគឺតាមពិតខ្ញុំអត់សូវប៉ាកាយនៅក្នុងការចាំឯបងសូម្បីតែពេលខ្លះខ្ញុំព្យាយាមចាំនៅចំណុចណាមួយឬក៏ខ្ញុំព្យាយាមចាំពីឈ្មោះមនុស្សអញ្ចឹងគឺខ្ញុំអត់សូវប៉ាកាយចាំឯបងប៉ុន្តែគឺខ្ញុំព្យាយាមយល់ច្រើនជាងបងអញ្ចឹងពេលដែលដូចមានមេរៀនអីមួយឬមួយក៏លំហាត់អីមួយអញ្ចឹងគឺខ្ញុំព្យាយាមយល់តាក់ទងជាមួយនឹងរូបមន្តហ្នឹងដើម្បីយកទៅអនុវត្តវិញតែបើថាឲ្យខ្ញុំទិញរូបមន្តហើយបន្ទាប់មកខ្ញុំយកទៅធ្វើគឺខ្ញុំធ្វើអត់កើតទេបងខ្ញុំបានដឹងថានៅឯប្រទេសកម្ពុជាវិញមូនីនៅពេលរៀនថ្នាក់បរិញ្ញាបត្រនឹងទទួលបានការកោតសរសើរច្រើនដោយបញ្ចប់ការសិក្សាដោយទទួលបានប័ណ្ណសរសើរជាសិស្សឆ្នើមតែម្ដងនៅពេលដែលបន្តការសិក្សាមកសហរដ្ឋអាមេរិកនៅសាកលវិទ្យាល័យ Northern Illinois University នេះចង់ដឹងថាតើមូនីរៀនសូត្រនឹងជួបឧបសគ្គឬមួយការលើកទឹកចិត្តឲ្យបានសមិទ្ធផលអ្វីខ្លះដែរនៅក្នុងការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាលានោះចា៎ចាសបងសូមអរគុណបងអញ្ចឹងនៅពេលដែលខ្ញុំរៀនថ្នាក់ខ្ញុំសូមបកទៅកាន់ថ្នាក់បរិញ្ញាបត្របន្តិចអញ្ចឹងពេលដែលខ្ញុំរៀនថ្នាក់បរិញ្ញាបត្រដោយសារតែនៅក្នុង home country យើងប្រទេសកំណើតរបស់យើងផ្ទាល់អញ្ចឹងគឺខ្ញុំគិតថារៀនមានភាពងាយស្រួលជាងមកចំនួនដែរហើយដល់ពេលដែលមកដល់សហរដ្ឋអាមេរិកវិញទោះបីជាការសិក្សារៀនសូត្ររបស់យើងហ្នឹងគឺប្រើ system អាមេរិកដូចគ្នាក៏ដោយប៉ុន្តែពេលដែលមកដល់នេះខ្ញុំគិតថាមានភាពរៀនផ្លៃជាងមុនដែរបងអញ្ចឹងភាពចម្លែកដែលខ្ញុំជួបឬក៏ផលវិបាកដែលខ្ញុំជួបហ្នឹងគឺអត់ផ្ដោតទៅលើការសិក្សាទាំងស្រុងឯបងតែជួបទៅលើជីវិតប្រចាំថ្ងៃវិញអញ្ចឹងដោយសារតែនៅក្នុងការសិក្សាគឺស៊ីស្ទឹមសាលាដូចគ្នាអញ្ចឹងគឺអាចងាយស្រួលនៅក្នុងការចាប់បានប៉ុន្តែនៅក្នុងការរស់នៅប្រចាំថ្ងៃពីមុនគឺខ្ញុំគិតថាអូម្ដងពេលដែលយើងនិយាយចឹងទៅអីក៏គេយល់ដែរហើយអីដែលខ្ញុំគិតហ្នឹងគឺថាឲ្យតែយើងនិយាយភាសាអង់គ្លេសគឺគេយល់គ្រប់គ្នាប៉ុន្តែជា culture shock មួយឬមួយក៏ជាអ្វីដែលខ្ញុំភ្ញាក់ផ្អើលមួយហ្នឹងគឺពេលខ្ញុំមកដល់ភ្លាមធម្មតាដូចបងនឹងស្រាប់អញ្ចឹងមុនពេលដែលយើងអាចទៅសិក្សារៀនសូត្រនៅនេះបានគឺយើងក៏ត្រូវមានអផាតមិនមានអីយើងត្រូវរកជួលរកអីដែរហើយពេលដែលខ្ញុំមកដល់បងខ្ញុំខលទៅតាក់តងខាង electric city ឬមួយក៏ខាងអគ្គិសនីគេនៅនឹងហើយជាមួយនឹងខាងគេអគេអផាតមិនអីហ្នឹងបងគឺថាមានភាពលំបាកខ្លាំងមែនតែនតែម្ដងបងដែលសារតើអ្នកដែលទទួលគាត់មិនមែនជាជនជាតិអាមេរិកសុទ្ធទេអញ្ចឹងភាសារបស់គាត់ការដែលនិយាយមកពេលខ្លះយើងស្ដាប់អត់សូវយល់ហើយគាត់ក៏ស្ដាប់យើងអត់យល់ដូចគ្នាដែរបងហើយធ្វើឲ្យខ្ញុំមកដល់ពេលដែល semester ដំបូងឬក៏ឆមាសដំបូងហ្នឹងបងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាភ័យខ្លាចថាខ្លួនឯងនឹងតិចនិយាយនៅក្នុងថ្នាក់ទៅគេស្ដាប់អត់យល់បើសិនជាបងជួបគ្រូដែលគាត់ជា advisor របស់ខ្ញុំផ្ទាល់តែម្ដងសាស្ត្រាចារ្យរបស់ខ្ញុំគឺគាត់បាននិយាយថាគឺខ្ញុំនៅក្នុងឆមាសទី1ជាមួយនឹងខ្ញុំឥឡូវហ្នឹងគឺខុសគ្នាឆ្ងាយខ្លាំងមែនតើបង
ខ្ញុំគិតថាមូលហេតុហ្នឹងដោយសារតែឆមីទី1ខ្ញុំប្រែខ្លាយទៅជាសិស្សម្នាក់ដែលពីមុនមកខ្ញុំអត់ដែរភ័យអញ្ចឹងណាបងប៉ុន្តែឆមីដំបូងហ្នឹងគឺខ្ញុំភ័យខ្ញុំអត់ហ៊ាននិយាយក្នុងថ្នាក់ខ្ញុំមានអារម្មណ៍ថាអូតិចខ្ញុំធ្វើអីខុសអញ្ចឹងក៏បងប៉ុន្តែយូរយូរទៅយើងក៏ចាប់ផ្ដើមស៊ូមហើយយើងក៏ understand ថាអូតាមយើងខ្ញុំក៏ចាប់ផ្ដើមយល់ថាអូតាមប៉ាទៅមិនមែនជាកំហុសរបស់យើងទាំងអស់ទេជួនកាលពេលខ្លះដោយសារតែធម្មតាយើងមកពីប្រទេសផ្សេងៗគ្នាហើយពួកគាត់ក៏មិនមែនជា native ឬមួយក៏ជនជាតិអាមេរិកដែរអញ្ចឹងគាត់អាចជាជនជាតិមកពីប្រទេសផ្សេងដែលខមួយយើងនឹងអញ្ចឹងយើងអាចបន្ទោសខ្លួនឯងទាំងស្រុងបាននេះបងអាចចុងក្រោយតាមមួយនេះមានអ្វីចង់ចែករំលែកទៅដល់យុវតីក៏ដូចជាយុវជនផ្សេងៗទៀតដូចមួយនេះបានដឹងនៅប្រទេសកម្ពុជាយើងមានប្រជាជនដែលវ័យក្មេងនឹងដល់ទៅ 60% សម្រាប់អ្វីដែលមួយនេះបានសម្រេចបានក្នុងនាមជាយុវតីឆ្នាំម្នាក់តើមុននេះមានសារអ្វីដើម្បីចែករំលែកលើកទឹកចិត្តដល់ពួកគាត់ជាពិសេសយុវតីដែលចូលចិត្តការសិក្សារៀនសូត្រនោះចា៎ចា៎សូមអរគុណបងអញ្ចឹងខ្ញុំសូមជម្រាបជូនទៅកាន់យុវតីឬមួយក៏យុវជនដែលគាត់ចូលចិត្តនៅក្នុងការសិក្សារៀនសូត្រឬក៏គាត់មានគោលដៅនៅក្នុងការមកសិក្សានៅក្រៅប្រទេសអញ្ចឹងគឺគាត់អាចព្យាយាមខំប្រឹងបានហើយជឿជាក់លើខ្លួនឯងកុំបោះបង់ក្តីសម័យនឹងហើយសួរថាតើយើងធ្វើដើម្បីអ្នកណាគេដែរធម្មតាសម្រាប់ខ្ញុំគឺខ្ញុំដើម្បីទាំងគ្រួសារដើម្បីទាំងប្រទេសយើងហើយដើម្បីទាំងខ្លួនឯងដូចគ្នាដែរប៉ុន្តែអ្នកដែល motivate ខ្ញុំបានខ្លាំងជាងគេហ្នឹងគឺប៉ាម៉ាក់ខ្ញុំអញ្ចឹងជាធម្មតាគឺខ្ញុំយករូបរបស់គាត់ហ្នឹងយកទៅបិទនៅមុខតុខ្ញុំហៀនអញ្ចឹងធ្វើឲ្យខ្ញុំគិតថាអូខ្ញុំត្រូវតែខំប្រឹងឲ្យបានត្រូវតែបានជោគជ័យហើយសម្រាប់យុវជនឬយុវតីមួយចំនួនដែលគាត់កំពុងតែមានក្តីសម័យចង់ទៅខាងប្រទេសអញ្ចឹងដែរគឺគាត់អាចថាបិទជារូបឧទាហរណ៍ថារូបយន្តហោះឬមួយក៏រូបខ្លួនឯងជាមួយក្រុមគ្រួសារឬមួយក៏ខ្លួនឯងនៅអង្គវត្តនៅប្រទេសកម្ពុជាយើងជាដើមចឹងទៅគឺដើម្បីយើងកាន់តែមានក្តីសម័យនឹងកាន់តែជឿជាក់ថាយើងអាចធ្វើបានហើយសូមអ្នកទាំងអស់គ្នាកុំបោះបង់ចោលអីសោះពេលខ្លះមែនថាយើងគ្រាន់តែដាក់ភ្លាមយើងជាប់ភ្លាមហើយគឺយើងដឹងតែបានហ្មងឯងចឹងពេលខ្លះក៏យើងត្រូវតែព្យាយាមហៅវិធីសាស្ត្រដើម្បីយើងមកបានដែរជាឧទាហរណ៍ដូច Harvard University អញ្ចឹងពេលដែលខ្ញុំជាប់ភ្លាមមែនប៉ុន្តែមិនជាហេតុរូបករណ៍ 100% អញ្ចឹងបើសិនជាពេលនោះខ្ញុំសម្រេចចិត្តថាអត់ 100% ហងចឹងបោះបោះចោលបដ ாய் ទៅមិនទៅបើសិនជាពេលហ្នឹងគឺខ្ញុំនិយាយតែមួយម៉ាត់ហ្នឹងគឺខ្ញុំក៏អត់បានទៅរៀននៅនឹងដូចគ្នាដែរអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាកុំបោះបោះចោលឲ្យសោះជាពិសេសសម្រាប់យុវតីវិញពេលខ្លះគឺយើងត្រូវបានគេប្រាប់ថាអូជាក្មេងស្រីហ៊ានច្រើនទៅអីហ៊ានខ្ពស់ទៅអីហ៊ានដើម្បីអីគឺអ្នកទាំងអស់គ្នាកុំស្ដាប់ឲ្យសោះបើសិនជាគោលដៅរបស់យើងគឺខំប្រឹងសិក្សារៀនសូត្រដោយសារតើចំណេះវិជ្ជាហ្នឹងឯងគឺអាចជួយយើងខ្លួនឯងបានអាចជួយដល់អនាគតគ្រួសារប្រទេសជាតិរបស់យើងបានដូចគ្នាដែរអញ្ចឹងសូមកុំបោះបង់ចោលហើយសូមខំប្រឹងទាំងអស់គ្នាចាអរគុណច្រើនមែនទែនកញ្ញាសេងរតសេថាមូនីដែលជាយុវតីឆ្នើមនិងជានិស្សិតអាហារូបករណ៍ថ្នាក់អនុបណ្ឌិតផ្នែកអប់រំនៅសាកលវិទ្យាល័យ Harvard ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកដែលបានសន្ទនាជាមួយនឹងខ្ញុំនៅថ្ងៃនេះចាសសូមជូនពរឲ្យការសិក្សារបស់កញ្ញាទទួលបានជោគជ័យចាសសូមជម្រាបលាចាសចាសសូមអរគុណបងសម្រាប់ឱកាសនៅក្នុងការចែករំលែកបទពិសោធន៍នេះហើយខ្ញុំក៏បានរៀនសូត្រពីបងក៏ដូចជាអ្នកជំនាញខ្លួនបានច្រើនខ្លាំងមែនទែនហើយសូមអរគុណម្ចាស់ទៀតនិងសូមជម្រាបលា